ស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទថ្ងៃនេះក្រោមចំណងជើងថាសេចក្តីភ័យខ្លាច3យ៉ាងដែលបំបែកអ្នកចេញពីព្រះជាម្ចាស់ព្រះគម្ពីរម៉ាថាយជំពូក14ខ25ដល់ពេលជិតភ្លឺព្រះអង្គយាងទៅលើទឹកឆ្ពោះទៅរកពួកសិស្សព្រះគម្ពីរម៉ាថាយជំពូក14ខ25ព្រៃមនស្ដាប់ជាទីមេត្រីសឹងតែនៅជំវិញទីក្រុងធំៗក្នុងពិភពលោកវាតែងតែមានផ្លូវក្រវ៉ាត់ក្រុងដែលជួយសម្រួលដល់លំហូរនៃការធ្វើចរាចរអ្នកខ្លះហៅផ្លូវនេះថាផ្លូវក្រវ៉ាត់ក្រុងឬផ្លូវវាងក្រុងជាដើមផ្លូវទាំងនេះត្រូវប្រសពនឹងផ្លូវផ្សេងទៀតដែលចូលទៅកាន់កណ្ដាលទីក្រុងហើយវាក៏ចេញពីកណ្ដាលទីក្រុងទៅកាន់ទិសដៅផ្សេងផ្សេងផងដែរផ្លូវក្រវ៉ាត់ក្រុងមានមុខងារនិងគោលបំណងដោយអនុញ្ញាតឲ្យមនុស្សធ្វើដំណើរទៅមុខដោយមិនចាំបាច់បើកកាត់កណ្ដាលក្រុងភរិយាខ្ញុំបាននិយាយថាមនុស្សដែលធ្វើដំណើរតាមផ្លូវនោះប្រៀបបីដូចជាភពដែលវិលជុំវិញព្រះអាទិត្យនៅក្នុងចម្ងាយមួយដ៏សមរម្យដោយមិនជិតពេកឬមិនឆ្ងាយពេកខ្ញុំបានគិតថាមនុស្សជាច្រើនមានលក្ខណៈបែបនេះនៅក្នុងទំនាក់ទំនងជាមួយព្រះជាម្ចាស់ដែរពួកគេមិនចង់នៅឆ្ងាយពេកពីព្រះជាម្ចាស់ហើយក្នុងពេលតែមួយពួកគេក៏មិនចង់នៅជិតពេកដែលនាំឲ្យទ្រង់អាចងាយស្រួលចូលទៅជិតពួកគេយើងហៅការនេះថាជាតំបន់ស្រណុកសុខស្រួល Comfort Zone វាជារឿងល្អដែលជឿលើព្រះជាម្ចាស់និងចំណាយពេលជាមួយអ្នកជឿប៉ុន្តែយើងមិនត្រូវងប់ងល់ពេកជាមួយសាសនានោះឡើយនេះជាអ្វីដែលមនុស្សមួយចំនួនបានគិតតាមរយៈព្រះជន្មនិងបេសកកម្មរបស់ទ្រង់ព្រះយេស៊ូវបានបង្ហាញថាគោលបំណងរបស់ព្រះមិនបានអនុញ្ញាតឲ្យយើងរស់នៅហើយចង់បញ្ចប់ស្លាប់ទៅនៅចម្ងាយដ៏សុខស្រួលពីទ្រង់ឡើយប៉ុន្តែដើម្បីនាំយើងទៅកាន់កន្លែងនៃភាពស្និទ្ធស្នាលដើម្បីនាំចេញពីតំបន់ស្រណុកស្រួលដែលយើងបានបង្កើតឡើងនិងដើម្បីនាំយើងទៅកាន់កន្លែងនៃការរួមប្រកបស្និទ្ធស្នាលភាពស្និទ្ធស្នាលទាំងនៅខាងវិញ្ញាណឬភាពផ្ទាល់ខ្លួនកំពុងតែបន្លាចមនុស្សជាច្រើនដែលចង់នៅគម្លាតណាមួយពីមនុស្សគ្រប់គ្នារួមទាំងព្រះជាម្ចាស់ផងដែរយើងហៅការនេះថាជាតំបន់ស្រណុកស្រួលអង់គ្លេសហៅថា Comfort Zone ហេតុអ្វីបានជាយើងខ្លាចក្នុងការចូលចិត្តពេកទៅកាន់ព្រះជាម្ចាស់ឬអនុញ្ញាតឲ្យទ្រង់ចូលចិត្តពេកមកកាន់យើងមានសក្តីភ័យខ្លាច3យ៉ាងដែលនាំឲ្យយើងស្ថិតនៅក្នុងផ្លូវក្រវ៉ាត់ខាងវិញ្ញាណដោយមិនចិត្តពេកឬមិនឆ្ងាយពេកសក្តីភ័យខ្លាចទី1បើអ្នកមិនអាចធ្វើឲ្យព្រះជាម្ចាស់គប់ហារតីផងអញ្ចឹងចាំបាច់ព្យាយាមធ្វើអីសម្រាប់លោកអ្នកនេះប្រហែលជាមិនមែនជាបញ្ហាឡើយប៉ុន្តែមនុស្សជាច្រើនជាពិសេសអស់អ្នកដែលមានឪពុកម្ដាយដែលមិនចេះត្រូវចិត្តពួកគេគិតថាពួកគេមិនដែលល្អគ្រប់គ្រាន់ឬល្អគ្រប់គ្រាន់ខាងវិញ្ញាណសម្រាប់ព្រះជាម្ចាស់ដើម្បីទទួលយកពួកគេនិងស្រឡាញ់ពួកគេពេញលេញនោះឡើយពួកគេជាម្នាក់ដែលតែងតែមានបញ្ហាខាងវិញ្ញាណហើយតែងតែមានអារម្មណ៍ពីរដ្ឋភាពបរាជ័យខ្លួនឯងគិតថាព្រះជាម្ចាស់មិនអាចទទួលយកគាត់បានទេដោយសារតែគាត់មានបញ្ហានេះដោយសារតែគាត់មានអំពើបាបនោះដោយសារតែគាត់ជាមនុស្សដែលមិនស្អាតមិនបរិសុទ្ធជាដើមនេះជាសក្តិភ័យខ្លាចមួយដែលធ្វើឲ្យមនុស្សគិតថាពួកគេមិនស័ក្តិសមចូលទៅព្រះជាម្ចាស់ហើយព្រះអង្គក៏មិនស័ក្តិសមចូលក្នុងជីវិតគេដែរអញ្ចឹងឲ្យធ្វើឲ្យគម្លាតរវាងគាត់និងព្រះជាម្ចាស់នៅតែឆ្ងាយជានិច្ច
ហើយមិនបានឃើញពីសេចក្តីពិតនិងភាពស្និទ្ធស្នាលពិតប្រាកដរវាងគាត់និងព្រះជាម្ចាស់ឡើយសេចក្តីភ័យខ្លាចទី2ការអនុញ្ញាតឲ្យព្រះជាម្ចាស់ចូលចិត្តអ្នកមានន័យថាអ្នកកំពុងតែបាត់បង់ភាពម្ចាស់ការខ្លួនឯងបញ្ហាគឺត្រង់ថាតើអ្នកណាជាម្ចាស់នៅលើជីវិតនេះធ្វើឲ្យមនុស្សជាច្រើនស្ថិតនៅលើផ្លូវក្រវ៉ាត់ខាងវិញ្ញាណបែបនេះពួកគេមិនចាំបាច់ធ្វើការបដិញ្ញាចិត្តទាំងស្រុងឡើយមែនហើយពួកគេចង់នៅចិត្តល្មមដើម្បីទទួលបានការចាប់អារម្មណ៍របស់ព្រះនៅពេលដែលគេជួបបញ្ហាប៉ុន្តែក៏គេមិនចង់នៅចិត្តពេកដែលនាំឲ្យគេមិនអាចដើរតាមផ្លូវវាងខាងវិញ្ញាណម្ដងម្កាលឬធ្វើអ្វីដែលគេចង់ធ្វើនៅក្នុងជីវិតរបស់គេសេចក្តីភ័យខ្លាចទី3ព្រះជាម្ចាស់ប្រហែលជាសូមឲ្យអ្នកធ្វើអ្វីមួយដែលអ្នកមិនចូលចិត្តឬបញ្ជូនអ្នកទៅកាន់កន្លែងមួយដែលអ្នកមិនចង់ទៅដូចជាអ្វីខ្លះទៅពេលខ្លះព្រះអង្គឲ្យយើងបន្តនៅលីវឬក៏ឲ្យយើងទៅកាន់ប្រទេសមួយដ៏ឆ្ងាយឬធ្វើជាបេសកជនឬក៏ឲ្យអ្នកជាតំណាងព្រះអង្គដើម្បីនាំដំណឹងល្អនាំអ្នកជិតខាងទៅព្រះវិហារជាមួយអ្នកជាដើមពិតមែនហើយទាំងនេះគឺជាសេចក្តីភ័យខ្លាចដែលមិនសមហេតុផលឬគ្មានមូលដ្ឋានដោយសារតែព្រះជាម្ចាស់ជាព្រះបិតាដែលពេញដោយសេចក្តីស្រឡាញ់ដែលចង់ឲ្យអ្នកទទួលបានអ្វីដែលល្អបំផុតហើយទ្រង់មិនមែនជាព្រះដែលចាត់ទុកកម្រិតនៃទុក្ខវេទនារបស់អ្នកជាខ្នាតវាស់វែងពីកម្រិតនៃការបដិញ្ញាចិត្តរបស់អ្នកនោះឡើយនៅពេលដែលអ្នកយល់ថាព្រះជាម្ចាស់ជានរណានិងបហារតីទ្រង់ធំធេងប៉ុណ្ណាដែលចង់មានការរួមប្រកបជាមួយអ្នកនោះអ្នកនឹងប្រញាប់បោះបង់ចោលផ្លូវក្រវ៉ាត់ក្រុងនៃភាពសោកស្រួលហើយព្យាយាមចូលទៅក្នុងព្រះវត្តមាននៃព្រះដ៏ពេញដោយព្រះចេស្តាមិនខានប្រសាសន៍របស់អ្នកនិពន្ធកំណាព្យជនជាតិអង់គ្លេសម្នាក់សរសេរថាបើទូលបង្គំដឹងថាទ្រង់ជាព្រះដ៏អស្ចារ្យជាព្រះដ៏ពេញដោយសេចក្តីស្រឡាញ់ជាព្រះតែមួយគត់ដែលអាចបំពេញដួងចិត្តរបស់ទូលបង្គំបាននោះទូលបង្គំនឹងទៀមទាចង់បានទ្រង់ជាព្រះរបស់ទូបង្គំមិនខានទំនុកនេះនៅតែជាការពិតមកដល់សពថ្ងៃព្រះជាម្ចាស់ចង់ឲ្យយើងចេញពីតំបន់ស្រណុកស្រួលនេះទៅបាត់ព្រះអង្គមានអ្វីទៀតដែលរំភើបដែលអស្ចារ្យដែលជាការត្រហៅផ្ទុយពីបំណងចិត្តរបស់យើងផ្ទុយពីចំណងរបស់យើងប៉ុន្តែបងប្អូនមានបទពិសោធន៍ភាពពេញលេញភាពស្និទ្ធស្នាលនិងការរួមប្រកបជាមួយព្រះជាម្ចាស់យ៉ាងពិតប្រាកដទោះបីជាជួបព្យុះជួបភ្លៀងទុកលំបាកក៏ដោយចុះប៉ុន្តែនៅពេលណាដែលយើងដើរជាមួយព្រះអង្គយើងឆ្លើយតបការត្រហៅរបស់ទ្រង់យើងនឹងមានភាពរីករាយរំភើបសប្បាយគ្មានអ្វីដែលអាចមកជំនួសបានឡើយសូមពិចារណានៅព្រះបន្ទូលថ្ងៃនេះសូមអគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរទំនុកដំកើងជំពូក34ពីខ1ដល់ខ8អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org